សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចៃសរតថ្ងៃនេះនាងខ្ញុំមានមុខម្ហូបថ្មីប្លែកមួយមុខដើម្បីបង្ហាញជូនបងប្អូនគឺវិធីធ្វើនំបញ្ចុកទឹកប្រហុកគឺជាម្ហូបរបស់អ្នកសៀមរៀបអញ្ចឹងសូមជើញតាមដានទាំងអស់គ្នាចា៎ ចាគ្រឿងផ្សំនាងខ្ញុំរើសយកម្ទេសក្រៀមម្ទេសដែលយើងហាលក្រៀមហើយនឹងចំនួន22គ្រាប់ហើយខ្ទឹមសរបស់យើងនឹងចំនួនកន្លះខាំចឹងយើងលីងចូលគ្នាឲ្យឆ្ងុយបងប្អូនចាលីងចូលគ្នាឲ្យឆ្ងុយរហូតដល់យើងមើលឃើញម្ទេសហ្នឹងរៀងឡើងក្រហមប្រឹងប្រឹងហើយខ្ទឹមហ្នឹងរៀងឡើងក្រហមប្រឹងប្រឹងបានយើងឈប់លីងបងប្អូនលីងប្រហែលជាខ្ទង់5នាទីបងប្អូន ចាឃើញមកទេហើយនឹងផ្ទំយើងឡើងបដោហើយយើងចាក់ណាយើងចាក់ទុកឲ្យវាតិចសិនណាចាបន្តមកទៀតនឹងខ្ញុំដុតប្រហុកសាច់ចាយើងចិញ្ច្រាំឲ្យຫມត់ហើយដាក់ដុតណាប្រហុកនឹងគឺចំនួន2ស្លាបព្រាបាយណាបងប្អូនគឺយើងដុតឲ្យឈ្ងុយចារួចមក អើយើងបុកខ្ទឹមនឹងម្ទេសដែលយើងបានលាញរួចអំបាញ់មិញណាបងប្អូនចាយើងបុកចូលគ្នាឲ្យសពចាហើយបន្ទាប់មកយើងដាក់ប្រហុកដែលយើងបានដុតមិញបុកចូលជាមួយគ្នាដែរណាអញ្ចឹងយើងបុកឲ្យម្ទេសហើយនឹងខ្ទឹមនឹងចូលគ្នាជាមួយនឹងប្រហុកនឹងឲ្យសពណាបងប្អូនចា ច៉ាងនេះគឺនាងខ្ញុំចាប់ផ្ដើមធ្វើទឹកប្រហុកហើយចាគឺដាក់ស្ករត្នោតរបស់យើងនឹងចំនួន2ខាំយើងគោស្ករត្នោតនឹងរហូតដល់ឆ្ងុយណាបងប្អូនគឺដាក់ភ្លើងតិចតិចបានហើយណាចាយើងគោឲ្យឆ្ងុយចាពេលដែលយើងឃើញស្ករឡើងជើងក្រងហើយយើងចាប់ផ្ដើមគោវាចាគោវឹកវាឲ្យសពណាចា ចាបន្ទាប់មកយើងដាក់ខ្ទឹមម្ទេសហើយនឹងប្រហុកដែលយើងបុកអំបាញ់មិញហ្នឹងណាគោជាមួយស្ករដែលយើងងាស់ហើយហ្នឹងចាគោឲ្យខ្ទឹមហើយនឹងប្រហុកហ្នឹងវាបែកពិគនេះចាឲ្យវាដាច់ពិគនេះណាចាគោលហូតដល់តែស្ករហើយនឹងប្រហុកហ្នឹងវារលាយចូលគ្នាសាច់មួយណាបងប្អូនចាហើយបន្ទាប់មកយើងដាក់ទឹកចំនួន3ភាគ4កែបណាបងប្អូននិងទឹកក្រូចឆ្មាចំនួន 100មីលីលីត្រផងណាបងប្អូនយើងដាក់កោជាមួយគ្នាទៀតណាហើយយើងនៅតែបន្តកោណាបងប្អូនណាចាកោហើយបន្ទាប់មកយើងដាក់រ៉ូឌីរ៉ូឌីដាក់ចំនួន1ស្លាបព្រាបាយណាបងប្អូនចាដាក់រ៉ូឌីចំនួន1ស្លាបព្រាបាយចូលទៅហើយຕົពឲ្យពុះណាបងប្អូនចាហើយរួចឲ្យបងប្អូន ចាយើងមកផ្សំបន្លែវិញចាបន្លែសសម្រាប់ញ៉ាំជាមួយนมចុកទឹកប្រហុកហ្នឹងណាគឺនឹងខ្ញុំកាត់តួនដែលដាំនៅចំការខ្លួនឯងណាបងប្អូនចាកាត់តួនខ្ចីខ្ចីណាចាយើងកាត់មកប្រមាណម្ហុំนมបចុកយើងណាអញ្ចឹងតួនហ្នឹងចង់កាត់ប្រមាណកបាននេះដាក់ប្រមាណកបាននេះទៅតាមนมបចុករបស់យើងណាបងប្អូន ចា៎ហើយបន្តមកទៀតអឺយើងដាក់ស្ងោបន្លែណាចឹងបន្លែនឹងមានស្ពៃក្តោបមានតាគួនចា៎ដាក់ស្ងោរហូតដល់ស្ពៃក្តោបហើយនឹងតាគួននឹងផុយចា៎ចឹងស្ងោនឹងដាក់មលិចចឹងណាទឹកចា៎ដាក់ឲ្យលិចបន្លែរបស់យើងឲ្យក្រោបមួយស្ទុបហើយជារយៈពេល15នាទីឆ្អិនហើយបងប្អូន ចាចឹងយើងស្រង់ណាតាកូនរបស់យើងណាចាយើងស្រង់ទឹកម្លែកសិនឲ្យស្ពេកគេដបរបស់យើងយើងស្រង់ទឹកឲ្យវាស្រស់ទឹកដែរបងប្អូនចា អញ្ចឹងយើងស្រស់ស្តាយចុះប្រហែលជា3នាទីអញ្ចឹងស្តាយនឹងយើងអត់ស្ងោឲ្យលលួយដោយទឹកគួនហើយនឹងស្ពេកដបឯងយើងគ្រាន់តែស្រស់បានណាយហើយយើងស្រង់ទុកឲ្យស្រស់ទឹកដែរណាបងប្អូន ជារួចរាល់ហើយបងប្អូនសូមអរគុណសម្រាប់ការតាមដានទេសនារបស់បងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយ subscribe និងចែកចាយបន្តដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្អូនសូមអរគុណសូមជម្រាបលា